យើងមានតំណាក់តំណងអាក្រក់ណាមួយជាមួយនឹងប្រទេសនៅអឺរ៉ុបណាយើងមានតំណាក់តំណងណាមួយជាមួយអាក្រក់ជាមួយនៅអឺរ៉ុបហើយយើងស្អីស្អែកនេះខ្ញុំត្រូវទទួលទូតដល់13ព្រោះទូត3នឹងបានជូនសារតាំងហើយរងចាំការជួបនាយករដ្ឋមន្ត្រីស្អែកនឹងដំបូងគេឲ្យទូតជប៉ុនថ្មីនឹងពេលព្រឹកម៉ោង9ម៉ោង10ទទួលទូតអាល្លឺម៉ង់អារ៉ាំងព្រឹកដល់ល្ងាចត្រូវទទួលទូតអាមេរិកទៅនឹងជូនសារតាំងហើយថ្មីថ្មីនេះណាគេមិនមែនទៅធ្វើការជាមួយណាគេធ្វើការជាមួយរដ្ឋាភិបាលហ៊ុនសែនណាអើវាយល់ចេះបើភ្លើនណាទៅរៀនអើវាចេះទៅកុំចេះតែស្រែកកុំចេះតែស្រែកនេះរត់ទៅរត់ទៅហើយនេះតំណាងឲ្យជាតិខ្មែរនេះអាទិត្យក្រោយចូលទៅដល់អាស៊ានទៀតហើយហើយអាស៊ានវាត្រូវមានបូកបូក3បូក1អាស៊ីបូក2ហ៊ុនសែនទៅថ្លែងពេញសិទ្ធពេញមុខពេញមាត់នៅកន្លែងហ្នឹងណាអញនិយាយច្បាស់មើល